គួយដោយតាវិញមកកន្លែងអាសនៈហើយញោមគួយតាមអាសនៈរៀងរៀងខ្លួនទៅណាណាយើងចូលទៅពីខាងឡើងខ្ញុំណាអឡូណាពេលក៏ប្រទៀននៅទឹកដល់លោកចាក់គ្រូហើយណាសុំរដ្ឋនិមន្តលោកចាក់គ្រូវត្តគំរូដែលជាប្រធារៈដើម្បីបានស្រោចថ្វាយនៅសកលថាវេរីចំពោះព្រះមហាថេរៈណាចិត្តមកទាំងអស់ខាងនេះគឺយើងកំណត់ខាងនេះកាត់ខាងមុខមកពីខាងឡើងមកណាដើម្បីដល់ពេលយើងមិនកាត់មុខវិញវាមើលទៅមិនសូវស្អាតហើយមិនសូវសមចឹងណាណាចឹងជាស្រាច់មកថេរៈខាងដើមគឺមកខាងមុខសិនណាណាសូមរត់នេះនឹងមកប្រថេរៈមកខាងនោះខាងនោះខាងនោះខាងទៅខាងនោះទៅខាងនោះសំមន្តភិរៈទៅហើយចឹងតាមលំដាប់គ្នាណាយើងសំទូលកេនភិរៈគ្រប់ព្រះអង្គឲ្យបានជ្រាបនឹងអឡងនឹងមកទៅខាងផ្លូវឯងគឺយើងកាន់ទៅកាណាណាចឹងរៀនណារៀនត្រូវតិចហើយញាតិខ្ញុំអីអាចក្រំបានដល់ពេលប្រើហើយទៅការទឹកបន្លាច់ខ្លះការទឹកការទឹកការទឹកបន្លាច់ខ្លះណាចឹងសូមឲ្យរៀងស្រោតិចហើយកុំចាក់ច្រើនទេដល់ចាក់ច្រើនទៅប្រកនាមរងហើយគឺត្រជាក់ណាចឹងអាចតែចាក់ខាងក្រោមអីក៏បានប៉ុន្តែណាល្មមល្មមដើម្បីឲ្យបានយើងគ្រប់ណាតាំងចិត្តបូជាគុណប្រតិរៈទាំងអស់គ្នាណាចឹងសំនិមន្តមថេរៈឲ្យមិនចុះទៅខាងក្រោយតតទៅទៀតហ្នឹងណាណាចឹងមកចូលបានបន្តរៀនសំមន្តឲ្យរៀនស្រោតិចណាណាសំបានគ្រប់មថេរៈនិមន្តទីស្រោតិចឲ្យបន្តណាបន្តចុះអស់ហើយយើងខិតឲ្យយកខាងដើម្បីគាត់បានទប់ទឹកនឹងកែនចំពោះចំឡងដែរថ្វាយសុគន្ធវិរិយណាតែពីផ្លូវណាចឹងចាក់ខាងក្រោមបានណាណាកុំចាក់ខាងលើសំរងហើយទៅផ្ទះណាចឹងដើម្បីឲ្យរៀងស្រោយើងចាក់ដៃលោកចាក់គ្រូផងមកបបវាងចឹងទៅពីផ្លូវណាពីផ្លូវមកខាងជួរមកពីផ្លូវណាមកមកខាងនេះពីផ្លូវមកមកដល់តោះមកមកទីផ្លាត់អង្គអត្តផលគឺផលជាទីគាប់ចិនដែលអ្នកប្រាថ្នាឲ្យតាំងចិត្តឲ្យចូលឲ្យសម្រេចផលដល់អ្នកឲ្យបានឆាប់រស់រានទាំងចិត្តសព្វពេលសង្កបាសូមតម្រៃចូលទៅពួនចូលពេញដល់អ្នកចន្ទបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃ15កើតមិនិជោសុភីប្រៀបសានឹងមានចិត្តជាអំណត់អត់ធន់នឹងជាកំនួន6នាក់ព្រះអង្គជាគោទី1ក្នុងចំណោមបងប្អូនទាំង6នាក់នោះប្អូនទី2ឈ្មោះចាហ៊ីទី3ឈ្មោះញ៉ាងហន
ទី4ឈ្មោះនាងហ៊ឿនទី5ឈ្មោះចាហឹមនិងទី6ឈ្មោះចាគឹមហាន់វ័យកុមារភាពកាលពីកុមារចូលឡើងមកវិញទេបងណា